អឺកូនអឺឥឡូវយើងចង់បង្ហាញពីអ្វីទៅដែលឃើញមានកង់ផងមានទយោផងមានក្តារផងអញ្ចឹងលោកបាទអញ្ចឹងកង់ហើយនឹងទយោនេះលោកណាបាទយើងយកមកវិសោធន៍មួយដែលវាតាក់ទងជាមួយនឹងកម្លាំងកកិតកម្លាំងកកិតបាទកកិតធំកកិតតូចលោកតែស្គប់លឺបាទបាទស្គប់លឺទៀតហ្នឹងក៏ប៉ុន្តែនៅក្នុងតែតាឲ្យកកិតយ៉ាងម៉េចដែរលោកបាទចង់កាត់មិនឲ្យកាត់ឡើងខ្ញុំឧទាហរណ៍លោកគ្រូមួយណាបាទមិនថាខ្ញុំវៃនេះដោយល្បឿនលឿនលោកណាបាទឃើញទេបាទណាបាទអានេះអត់តន់វៃទេបាទណាអញ្ចឹងខ្ញុំយកទៅយកនេះដាក់និយាយថាបាទខ្ញុំសួរលោកគ្រូថាទៅយកនេះតើណាទៅយកប្រកាសជាវិលមកខាងនេះដែលសារតែលោកគ្រូបង្វិលវាមកខាងនេះវាច្បាស់ជាធ្លាក់មកអញ្ចឹងធ្លាក់មកអញ្ចឹងបាទលោកគ្រូគេថាវាធ្លាក់អញ្ចឹងបាទអញ្ចឹងលោកគ្រូអាចគេថាវាធ្លាក់មកអញ្ចឹងដែលសារដោយសារតែខាងនេះគឺចាប់ដើមវិលទៅគឺកម្លាំងកកិតវាចាប់ដើមទាញមកខាងនេះតែម្ដងទាញមកខាងនេះតែម្ដងបាទមកទាញមិនចេះតែម្ដងទាញមកអញ្ចឹងតែម្ដងបាទមកទាញមិនចេះអញ្ចឹងយើងសាកអមងអស់ណាអញ្ចឹងយើងវិញមកវិញណាអញ្ចឹងខ្ញុំដាក់ហ៎អានេះធ្ងន់ជាងគាត់ណាខ្ញុំដាក់នេះឲ្យធ្ងន់ហ៎អើបាទវាប្រកាសមកប្រកាសជាមកមែនឬបាទប្រកាសជាមកមែនណាអញ្ចឹងអង្គមកថាបើខ្ញុំមកវិញមកនេះវិញណាបាទអញ្ចឹងយ៉ាងម៉េចវាប្រកាសទៅខាងនោះទៀតវាប្រកាសទៀតហ្នឹងអញ្ចឹងយើងសាកល្មើណាសាកល្មើវាប្រកាសជាមកណាបាទបាទប្រកាសជាមកមែនណាអញ្ចឹងបើខ្ញុំធ្វើអញ្ចឹងវិញណាធ្វើយ៉ាងម៉េចខ្ញុំវាយវាទឹះចូលគ្នាទឹះចូលគ្នាបាទបាទហើយខ្ញុំដាក់ទៅយូរនៅលើហ្នឹងគឺគិតថាវាធ្លាក់ទៀតអត់អឺលោកគ្រូបង្វិលមិញហ្នឹងគឺល្បឿនស្មើគ្នាបាទល្បឿនស្មើគ្នាទៅចូលគ្នាបាទល្បឿនស្មើគ្នាខ្ញុំគិតថាទយោនេះគឺអត់តណាគឺនៅនឹងបាននៅវល់ចុះវល់ឡើងលើនឹងឯងទយោវល់អឺនេះគឺវានៅរំកិលចុះរំកិលឡើងលើនឹងរំកិលចុះរំកិលឡើងបាទឥឡូវយើងសាកល្មងសិនរួចចាំយើងពន្យល់ទាំងអស់គ្នាបាទណាអូខេចឹងខ្ញុំយកឡើងមកវល់ហ្នឹងបាទមកវល់យើងចាត់ទុកថាល្បឿនវាស្មើគ្នាចុះព្រោះដៃយើងដៃឆ្វេងដៃស្ដាំហ្នឹងណាបាទចឹងខ្ញុំដាក់អានេះនៅកដាលចាំមកថាវាហេវាទៅវិញទៅទៅវិញទៅមកមែនទៅវិញទៅមកណាបាទវាទៅវិញមកអញ្ចឹងគ្រូមានគិតថាដល់ហេតុអីវាទៅវិញទៅមកខ្ញុំគិតថាដោយសារតែល្បឿនវាវល់មានទិសដៅផ្ទុយគ្នាផ្ទុយគ្នាបាទទិសដៅផ្ទុយគ្នាអញ្ចឹងធ្វើឲ្យមួយនេះបុកទៅមួយនេះបុកមកអញ្ចឹងវាទប់ទល់គ្នាគឺវានៅលើតែម្ដងវានៅលើហ្នឹងតែហេតុអីវានៅមួយព្រមនៅនឹងថ្កល់តែម្ដងណាវាមិនចាំបាច់មកអញ្ចឹងមកចេះមកចេះមកចេះទៅអូវារត់ទៅរត់មកខ្ញុំគិតថាដោយសារតែវាមានកម្លាំងកកិតជាមួយនឹងទយោនេះជាមួយនឹងខ្នងកង់របស់យើងនេះបាទបាទត្រូវលើនោះត្រូវបាទអញ្ចឹងពេលដែលទយោនេះវាកាត់ជាមួយនឹងអាខ្នងនេះយល់ណាបាទអញ្ចឹងវាមកណេះបាទឃើញទេបាទដោយសារតែទឹះនេះវាទាញចូលអញ្ចឹងណាទាញចូលអញ្ចឹងពេលអានេះធ្ងន់ហើយកាត់ខ្លាំងអញ្ចឹងអាខ្លានេះពេលដែលវាកាត់ខ្លាំងទៅហ៎បាទវាត្រូវរុញទយោមកខាងស្រាលបាទបាទឃើញទេបាទខាងស្រាលចានេះពេលបន្តនេះអានេះធ្ងន់ទៀតណាបាទធ្ងន់អានេះវាមិនកកិតខ្លាំងបាទអញ្ចឹងអានេះវាទឹះវាមិនចូលទេហ្នឹងណាវាទឹះចូលទេបាទបាទអញ្ចឹងវាត្រូវរុញអាហ្នឹងវាមកអានេះវិញអូបាទបាទអញ្ចឹងវារុញទៅវិញទៅមកទៅវិញទៅមកវិញមកបាទណាជួឥឡូវខ្ញុំយកអាហ្នឹងវាយចេញទៅវិញទឹកដៅផ្ទុយនេះដែរលោកណាផ្ទុយនេះដែរតែប្រវល់ចេញប្រវល់ចេញបាទល្បឿនស្មើគ្នាដែរណាបាទបាទអញ្ចឹងខ្ញុំយកដៅវាយណាវាយចេញហ៎ដល់ល្បឿនស្មើនេះអញ្ចឹងខ្ញុំដាក់ទៅយកហ្នឹងលោកគ្រូគិតថាយ៉ាងម៉េចដែរបើវល់ចេញតាំងពីនេះបាទចេញមិនខ្ញុំបើវល់ចូលឥឡូវខ្ញុំបើវល់វាចេញទៅវិញបាទ
បាទខ្ញុំថាតយោរបស់យើងគឺនៅតែដដែលនៅតែទៅវិញទៅមកវិញមកដែរវិញទៅវិញមកដែរហេតុអីហ្នឹងអញ្ចឹងអង្គដូចគ្នាជាមួយនឹងអាសកម្មភាពលើកមុនណានៅពេលរបស់ចូលមួយវិលចេញបានដូចគ្នាទេអញ្ចឹងយើងសាក់របស់នេះទៅណាបាទបាទចឹងគូអាចចាំដាក់តយោបានណាខ្ញុំមកវិញបាទដាក់ឲ្យចំកណ្ដាលដាក់ចំកណ្ដាលដាក់ចំកណ្ដាលបាទដាក់អាក្រហមនេះចំកណ្ដាលបាទមកយើងវាធ្លាក់ទៅខ្ញុំមិនដឹងថាមូលហេតុអីបានជាធ្លាក់ដោយសារតែអាមួយវិលចេញអាមួយទៅវិលចេញវាគួរណាស់តែទប់ទល់គ្នានៅដូចកាលលើកមុនបាទអាហ្នឹងវាដូចជាចលនាវិលចូលវិញដែរលោកណាបាទដូចគ្នាពេលដែលវាវិលពេលដែលជាយោនេះវិលវាកាត់មកនេះបាទយកអញ្ចឹងវាសាទឹះវាចេញណាទឹះវាចេញហ៎បាទអញ្ចឹងបាទនេះវាកាត់មកហ្នឹងអានេះធ្ងន់បាទធ្ងន់វាមិនទៅចេះអត់អូបាទបាទបាទអញ្ចឹងអានេះមកអានេះវិញអញ្ចឹងបើតយោនេះវាងាកមកនេះអានេះធ្ងន់អញ្ចឹងវាអាចមកនេះអូបាទអញ្ចឹងករណីដែលយើងបង្វិលចេញចេះវាអាចមកនេះហ៎វាអាចមកនេះបងអូអញ្ចឹងតយោនឹងអាចធ្លាក់ដោយសារកម្លាំងក៏កាត់បាទនេះក៏កាត់ខ្លាំងអានេះជាងអានេះបានហានវាមកនេះបាទបាទបាទនេះក៏កាត់ខ្លាំងជាងនេះខ្លាំងជាងនេះណាបាទបាទវាអាចមកនេះយ៉ាបាទចឹងតាមការវិសោធន៍ហ្នឹងគ្រូយល់ច្បាស់ហ្នឹងបាទបាទយល់ច្បាស់ថាមានកម្លាំងកកិតបាទ